ច្បាប់ការ SEA Games លើកទី 36នៅវៀតណាមក្រុងធ្វើនៅខែឧសភាឆ្នាំ 2021វៀតណាមបានឆ្លើយតបទៅនឹងអាស៊ានតាមការកំណត់ហើយពលគឺសម្រេចរៀបចំព្រឹត្តិការណ៍កីឡា SEA Games លើកទី 36ឆ្នាំ 2021នៅចន្លោះខែឧសភាឆ្នាំ 2026ខាងមុខក្រោយខកខានមិនបានរៀបចំការប្រកួតនេះនៅអំឡុងឆ្នាំ 2026តាមការកំណត់ការសម្រេចនេះគឺធ្វើឡើងនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាកីឡាអាស៊ីអាគ្នេយ៍ជាមួយនឹងបណ្ដាប្រទេសជាសមាជិក តាមប្រព័ន្ធអនឡាញនៅថ្ងៃទី15ខែតុលាឆ្នាំ 2021តែយ៉ាងណាក្តីបើតាមការបញ្ជាក់របស់អាយដមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានមានប្រសាសន៍ថាគណៈកម្មាធិការជាតិអូឡាំពិកវៀតណាមបានអះអាងថា SEA Games លើកទី 36នឹងធ្វើនៅពាក់កណ្ដាលខែឧសភាឆ្នាំ 2027ប៉ុន្តែមិនទាន់ប្រកាសថ្ងៃនោះទេគ្រាន់តែបដិញ្ញានឹងធ្វើឲ្យបាននៅពាក់កណ្ដាលខែឧសភាចំពោះពេលវេលាច្បាស់លាស់វៀតណាមនឹងផ្ដល់លិខិតផ្លូវការដល់ប្រទេសបណ្ដាជាសមាជិកក្នុងពេលឆាប់ៗខាងមុខនេះតាមផែនការវៀតណាមគងរៀបចំការប្រកួតកីឡា SEA Games នៅចន្លោះថ្ងៃទី 26វិច្ឆិកាដល់ថ្ងៃទី 2ធ្នូឆ្នាំ 2026ក្រោយលើកពេលពីខែមិថុនាកន្លងទៅក្រោយព
តដែរកន្លងមកវៀតណាមបានបើកឲ្យកីឡាចំនួន40ប្រភេទដើម្បីត្រៀមប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍ខណៈមានប្រតិភូនិងអត្តពលិកប្រមាណជាង 10,000 នាក់នឹងចូលរួមប្រកួតប្រជែងដែលមកពីតាមបណ្ដាប្រទេសជាសមាជិកអាស៊ានបើតាមការបញ្ជាក់របស់សារព័ត៌មានវៀតណាមអាំងនិញថុងដូបញ្ជាក់ថារដ្ឋបានបង្វិលថវិកាក្នុងការស្រោចស្រង់អ្នកជំងឺដែលរងគ្រោះដោយសារជំងឺ COVID-19 ហើយធ្វើឲ្យប៉ះពាល់ដល់ការចំណាយមួយចំនួននៅក្នុងការរៀបចំព្រឹត្តិការណ៍កីឡាមួយនេះក្នុងឆ្នាំ2021ប៉ុន្តែចូលដល់ឆ្នាំ2022រដ្ឋនឹងអនុម័តថវិកាថ្មីសម្រាប់រៀបចំការប្រកួតបើតាមរបាយការណ៍របស់សារព័ត៌មាន The Star Times របស់សិង្ហបុរីវិញបានលើកឡើងថាវៀតណាមរៀបចំព្រឹត្តិការណ៍កីឡា SEA Games ចុងក្រោយក្នុងឆ្នាំ2003បានចំណាយថវិកាអស់ប្រមាណជាង69លានដុល្លារសហរដ្ឋអាមេរិកចំណែកឯអេដាមវ៉ាត់ចម្រើនបានបន្ថែមថាដោយសារកម្ពុជានឹងត្រូវធ្វើជាម្ចាស់ផ្ទះកីឡា SEA Games ដែរគឺនៅឆ្នាំ2023គេនឹងឲ្យកម្ពុជាធ្វើជាសហប្រធាននៅក្នុងក្រុមប្រឹក្សាសហព័ន្ធកីឡាអាស៊ីអាគ្នេយ៍នៅក្នុងខែធ្នូឆ្នាំ2021ដើម្បីឲ្យកម្ពុជាបានបន្តការងាររបស់ខ្លួនដោយផ្លូវការពេញសិទ្ធិនិងពេញលក្ខខណ្ឌក្នុងដំណើរឆ្ពោះទៅកាន់ធ្វើជាម្ចាស់ផ្ទះជាប្រវត្តិសាស្ត្ររបស់ខ្លួននាឆ្នាំ2023អេដាមវ៉ាត់ចម្រើនបានបន្ថែមថាទាំងការអះអាងរៀបចំកីឡា SEA Games នាពាក់កណ្ដាលខែឧសភាឆ្នាំ2022របស់វៀតណាមក៏ដូចជាការឲ្យកម្ពុជាធ្វើជាសហប្រធាននៅក្នុងក្រុមប្រឹក្សាសហព័ន្ធកីឡាអាស៊ីអាគ្នេយ៍សុទ្ធតែទទួលបានការគាំទ្រពីបណ្ដាប្រទេសអាស៊ានក្រន្តការធ្វើសហប្រធាននេះរងចាំការសម្រេចរបស់ក្រុមប្រឹក្សាសហព័ន្ធកីឡាអាស៊ីអាគ្នេយ៍នៅក្នុងខែធ្នូខាងមុខដែលគេអនុម័តផ្ដល់សិទ្ធិដល់កម្ពុជាសូមអរគុណចំពោះការគាំទ្រត្រយង Big News